ក្រសួងការងារប្រកាសពីការឈប់សម្រាកក្នុងពិធីបុណ្យចូលឆ្នាំថ្មីរយៈពេល3ថ្ងៃដោយមានប្រាក់ឈ្នួលសាកលវិទ្យាល័យអាស៊ីអឺរ៉ុបជំរុញល្អបំផុតសម្រាប់ឱកាសការងារនៅថ្ងៃទី7ខែមេសាឆ្នាំ2023យោងតាមការចុះផ្សាយរបស់ក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈបានចេញសេចក្តីជូនដំណឹងដល់ម្ចាស់ឬនាយករោងចក្រសហគ្រាសទាំងអស់ស្ដីពីការឈប់សម្រាកក្នុងពិធីបុណ្យចូលឆ្នាំថ្មីប្រពៃណីជាតិដែលមានប្រាក់ឈ្នួលប្រចាំឆ្នាំ2023សូមលោកស្រីជាម្ចាស់ឬនាយករោងចក្រសហគ្រាសអនុញ្ញាតឲ្យកម្មករនិយោជិតទាំងអស់របស់ខ្លួនឈប់សម្រាកដោយមានប្រាក់ឈ្នួលនេះអស់ពិធីបុណ្យចូលឆ្នាំថ្មីប្រពៃណីជាតិឆ្នាំថោះបញ្ចស័កពុទ្ធសករាជ2567គ្រិស្តសករាជ2023ខាងមុខនេះក្នុងរយៈពេល3ថ្ងៃគឺថ្ងៃទី14 15និងថ្ងៃទី16ខែមេសាឆ្នាំ2023ចំពោះរោងចក្រសហគ្រាសទាំងឡាយណាដែលកម្មវត្ថុអាជីវកម្មមានចរិតលក្ខណៈសកលត្រូវប្រព្រឹត្តទៅជាប្រចាំនិងមិនអាចបញ្ឈប់សកម្មភាពបានហើយការឈប់សម្រាកបុណ្យនៃកម្មករនិយោជិតទាំងអស់ព្រមគ្នាក្នុងពេលតែមួយនាំឲ្យខូចប្រយោជន៍ដល់សាធារណជនឬក៏ធ្វើឲ្យខូចដំណើរការរបស់រោងចក្រសហគ្រាសនោះម្ចាស់ឬនាយករោងចក្រសហគ្រាសត្រូវរៀបចំបែងចែកឲ្យកម្មករនិយោជិតបានឈប់សម្រាកទៅតាមថ្ងៃបុណ្យនីមួយៗដោយផ្លាស់ប្ដូរវេនគ្នាកម្មករនិយោជិតដែលធ្វើការថ្ងៃឈប់បុណ្យចូលឆ្នាំថ្មីនេះមានសិទ្ធិទទួលនៅប្រាក់បំណាច់បន្ថែមដែលមានចំនួនស្មើនឹងប្រាក់ឈ្នួលថ្ងៃធ្វើការធម្មតាម្ចាស់ឬនាយករោងចក្រសហគ្រាសត្រូវរៀបចំបញ្ជីឈ្មោះកម្មករនិយោជិតដែលត្រូវផ្លាស់ប្ដូរគ្នាឈប់សម្រាកតាមកាលបរិច្ឆេទនីមួយៗខាងលើនិងរក្សាជាប្រចាំសម្រាប់ការត្រួតពិនិត្យរបស់អធិការការងារក្នុងករណីមានការព្រមព្រៀងគ្នារវាងកម្មករនិយោជិតសាមីនិងនិយោជកឬមានចែងក្នុងបទបញ្ជាផ្ទៃក្នុងរបស់រោងចក្រសហគ្រាសឬអនុសញ្ញារួមការឈប់សម្រាករបស់កម្មករនិយោជិតអាចអនុវត្តនៅពេលណាមួយផ្សេងគ្នាដែលខុសពីថ្ងៃឈប់សម្រាកបុណ្យដូចមានកំណត់ក្នុងប្រកាសលេខ 243/22 ខាងលើក្រសួងសូមក្រើនរំលឹកដល់ម្ចាស់ឬនយោជករោងចក្រសហគ្រាសនិងកម្មករនយោជកទាំងអស់ត្រូវបន្តចូលរួមអនុវត្តវិធានការ3ការពារនិង3កុំនិងវិធានការសុវត្ថិភាពផ្នែកសុខាភិបាលផ្សេងទៀតឲ្យបានខ្ជាប់ខ្ជួនក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈសង្ឃឹមយ៉ាងមុតមាំថាម្ចាស់ឬនាយករោងចក្រសហគ្រាសនិងកម្មករនិយោជកទាំងអស់ចូលរួមអនុវត្តតាមសេចក្តីជូនដំណឹងនេះប្រកបដោយប្រសិទ្ធភាពមិនមែនគ្រាន់តែជាលំនៅឋានដ៏កក់ក្តៅប៉ុណ្ណោះទេតែជាទីកន្លែងដែលអាចសម្រាកលំហែរំសាយរាល់ទុកកង្វល់អារម្មណ៍ស្មុគស្មាញបន្ទាប់ពីការនឿយហត់ពេញមួយថ្ងៃគឺជាទីឋានពោពេញដោយសេចក្តីសុខសុភមង្គលជានិរន្តរ៍